ចឹងបានអាចារ្យពយលច្រើនច្រើនហ្នឹងបោះទុកលើមេឥឡូវបានច្រើនរួយឃ្លីបឥឡូវអីបង្កើត YouTube ទុកចោលថ្ងៃក្រោយអាត្មាអស់ជីវិតទៅវានៅនោះកាលណាចុចសានសុជាចេញព្រាតសតតធរពេញនឹងឯងហ្នឹងហើយថ្ងៃក្រោយងប់ងប់ទៅឲ្យបាននិយាយមែនទេហ្នឹងងប់ទៅឲ្យបាននិយាយនិយាយហើយហើយថ្ងៃក្រោយរូបនោះចាស់តណាចាស់ទៅស្លាប់តណាស្លាប់ទៅប៉ុន្តែបានទុកអ្វីដែលចង់និយាយនឹងទុកឲ្យហើយហើយចង់និយាយគេថាមហៀនមហៀនមហៀនបន្តិចទៅដល់ងប់បាត់អត់បាននិយាយដែរអញ្ចឹងគាត់ថាអ្វីដែលចង់និយាយនិយាយហើយហើយបើសិនជានិយាយហើយអត់មានអីថតទុកអញ្ចឹងទេក៏ខ្ជិលនិយាយដែរព្រោះនិយាយម្ដងឮតែប្រមាណអ្នកហ្នឹងតែអាត្មានិយាយប៉ុណ្្នឹងឯងឮមែនឮប៉ុណ្្នឹងឯងឮពិភពលោកបើអាស្រ័យទៅលើការទៅសំដែងធម៌មកកន្លែងមកកន្លែងមកកន្លែងហ្នឹងមនុស្សស្ដាប់ហើយវាភ្លេចអស់វិញប៉ុនគាត់ថាវាបានបន្សល់ទុកដោយអ្នកទេសនាល្បីពីដើមដូចជាដូចគុណ Q ជុំឯងមិនដឹងថាសលេងលោកម៉េចផងយើងមិនឮប៉ុនគេថាល្បីណាទេទេបើថាអាយ៉ៃលេងប៉ណ្ណាំងមួយលោកមិនឈ្នះលោកទេលោកទេសយំនឹកអស់អាយ៉ៃងួតជើងមកគ្រូថ្មាគាត់និយាយនៅមុខវត្តបទុំអាយ៉ៃស្មានឈិនស្មានឈិនល្បីណាមែនទេលោកទេសនៅវត្តបទុំដាក់មីក្រូរៀងលឺបន្តិចលោកនិយាយសាច់កិលដំបងហ่ะមានអីមនុស្សឈប់មើលអាយ៉ៃរត់មកស្ដាប់លោកទេសអស់ទៅលឺចឹងគេចង់លឺទេសហ្មិចទេនៅឈ្នះអាយ៉ៃប៉ុន្តែថ្មាធ្លាប់ឈ្នះវីដេអូដែរប៉ុន្តែឈ្នះមានឈ្នះសាសទេឈ្នះសាសស្មូតទេស្ដីអាចារ្យអាត្មាទេសក្រេដំបងគឺស្ដីនឹងត្មងជំនាញអេតតកិអាត្មាគឺបកកែស្ដីនឹងត្មងឥឡូវស្លូតហើយអស់ស្លូតទេបើហ្នឹងពីមុនបើមិនស្ដីមិនដឹងទេសរឿងអីកាលទៅបរៀនដំបងនៅតកែវហ្នឹងធម្មការស្រុកហ្នឹងគាត់និយាយពីលោកក្នុងស្រុករៀបមិនមើលមុខគាត់ទេលោកខ្លាចគាត់ហើយជើងវត្តផ្សេងផ្សេងហ្នឹងអត់ហ៊ានទេហើយគាត់មុនលោកទេសហើយគាត់ដាក់តែផឹកតែមកគ្នាគាត់ពី3នាក់ក្បែរគ្រេទេសនិយាយល្អូធ្វើទៅយ៉ាងទៅហើយទេសគ្រេដំបងហ្នឹងប៉ិនពីពុទ្ធពីមុនស្មានថាអត់ទេសទេព្រោះទេសនាពិបាកសឹកយល់ទេពិបាកសឹកថងថាពុទ្ធណែនាំគេដល់ខ្លួនឯងសឹកទៅវិញទៅធ្វើមិនបាននោះពិបាកប៉ិនដល់ទៅបរៀនគេទទួលលោកច្រើនលោកអត់អីឆាន់ទៅឯងមិនដើទេសនាគ្រូអីមុនចាំលោកវាមិនកើតត្រូវតែទេសហ្នឹងទៅហើយនិយាយពីដើទៅទេសនាមានអីជាណាដើរកាត់ច្រាំងស្រែ3 4គីឡូហើយទៅទេសយប់មកមានទេសថ្ងៃណាដើរកាត់ច្រាំងបឹងអីវ៉ាន់ពីវត្តខាងកើតទៅលិចពីអ្នកក្មេងលោកមួយដើរពីអ្នកត្រុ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 កទៅដល់មាន2រឿងខំលឹកធួយទេសអីអីរឿងធោះដូចចេះច្រើនដែរប៉ិនបើរៀបទេនឹងទេសពីរឿងអីដំបងយើងប្រែធម្មបត្តិមានគុលឯងខ្វាក់ឯងរឿងទាថាក៏ចាំច្រើនប៉ុន្តែគេចាប់ទេសពីណាទៅណាគាត់នឹកថាត្រូវទេសពីណាទៅណាមិនឃើញបើញាតញោមមកអង្គុយមកចេះនិយាយរឿងឲ្យស្ដាប់ចឹងចេះតែនិយាយថាអារៀបទេសអត់ដែរដល់ពេលទៅដល់កន្លងលើក្រេប៉ុកមានគេមកខ្សឹបមកខ្សឹបក្បែរតាជាអាត្មាហ្នឹងពីគុណកុំទេសយូរពេកជុំកលេចមើលនេះប្រហែលជា20ម៉ែត្រពីនេះទៅឃើញគេរៀបបាស់ប៉ុណ្ណានេះមួយបានធัวមួយគឺថាទេសរឿងហ្នឹងតែហ្មងឯងកណ្ដាលសហមបតេព្រមឲ្យឡើងទេហើយអាចារ្យនៅណាតសុកតសុកស្លាប់នៅមិនតន់សួរគាត់នឹងចេះខ្លាចពីណាទេលោកសុគ្រេតមិនគាត់ស្ដីឲ្យទេដល់ពេលហើយគាត់ផឹកតែនិយាយល្អូនោះហ្នឹងអាត្មាថាអ្នកម៉ោហើយស្មានៅកាន់មេក្រូចហ្នឹងស្ងៀមបានអាន2រឿងហ្នឹងឯនេះដល់ពេលយ៉ាងទៅគាត់ទៅមូលវលីមលងងរងោងហ្នឹងគាត់មកទាញផ្លែមីក្រូពីស្មាគោះតុកតុកតុកឮអាឡូអាឡូណូឡូអញ្ចឹងឲ្យអាត្មាវិញអាត្មារៀបទេគាត់ថយទៅនិយាយទៀត
បានស្ងៀមទៀតមកគោះមីក្រូទៀតគោះមីក្រូទៀតឮតែទីគុណបានមកតែជាអាត្មាមានថាមិនឮណាចាំមិនមិនទេអាត្មាទុកឲ្យតែឯងនិយាយជាប់សិនបានគាត់ថាអញ្ចឹងទីគុណទេកណាឈុំនិយាយទេគ្មានទេកាលាមកដំបងស្ដីដល់អាចារ្យហើយថតទុកដែរបែ2 3ឆ្នាំអាត្មាជួមុននេះអត់ហ៊ានស្ដាប់កាច់ពេកហ្មងណាអាត្មាថាទុំសោតប្រាប់គេមិញបើរយសពុនចុកដៃជើងគួរយើងថយទៅតម្រង់ខ្នងកុំនិយាយលឺអេកុំនិយាយគ្នាលឺឆ្លើយឆ្លងអ្នកផងនឿយណៃអន្តរាយធัวទៅកើតជាតិមុខល្ងឹតល្ងងគួរថ្លង់អាចារ្យថ្លង់មុនគេថាយអល់ទៀតណាហើយមិននិយាយផ្អែមណានិយាយខ្មោះអាចារ្យថ្លង់មុនគេតែអញ្ចឹងទៅបើជាគំរូអក្រក់គេអត់ស្ដាប់ធัวស្ដាប់អីសោះអាចារ្យអញ្ចឹងទៅយើងវាស្ងាត់ឈឹងអាក្មេងៗវាមងរត់លេងមកឈោះស្ដាប់ទាំងអស់ក្មេងមិនដែរស្ដាប់មកស្ដាប់ដែរណាលេងម៉ាច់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 រហូតឲ្យស្ងាត់ឈឹងអាទឹកតែក៏ឈប់ផឹកអានឹងក្រេតបងហើយនោះដល់ពេលចប់អញ្ចឹងមកអាប៉ុណ្្នឹងឯងប៉ុន្តែមករឿងទៀតអាថ្មនោះខំព្រែណាដើរមកនេះមិនមែនម្នាក់ណែយកម៉ូតូទៅដុបមកអាទេសេះទៅដុបមកដើរជើងអាជិះអាដូតលហើណាគិតថាមកទេសនានឹងរោធរអាយមកទេសឲ្យញាតញោមស្ដាប់សบายចិត្តមកដល់មិនតាន់បានទេមកសឹកថាឲ្យឯងបន្តិចបានហើយអាត្មាគិតទៅរឿងអីអញ្ចេះនៅស្រុកនេះមិនចេះស្ដាប់ធម៌ទេអីកលេចនោះឃើញបាសប៉ុណ្ណានេះមកដាក់បាសស្ដាយពេលវេលាអញ្ចឹងហៅលោកមកទេសទៅស្អីដាក់ទីរមកគេតបងនឹងពីររឿងរឿងអាចារ្យនិយាយគ្នាមួយហើយនឹងរឿងបាក់មួយណាចិត្តមួយម៉ោងល្មមស្ដីពីអត្តបទដល់តែចប់ទៅបានគេចាប់ផ្ដើមចាក់វីដេអូហ៎និយាយញោមបងយ៉ាងកិញណាចាក់វីដេអូបដាបដាសលេងលើកល្មមម្មឯងបានអាត្មានឹកលួងតិចចុះបានស្មូតរឿងបវេសន្តមកប្រាវទៅដាក់ជាជក់អីបន្តិចមកក្មេងៗរត់មកវិញអស់បឈរស្ដាប់គិលថ្ងៃបានទៅវិញដើរទៅពេលដើរទៅវិញយប់ហ្មងប្រហែលជា9 8ជាងកាត់ហើយយប់ខែល្ងឹតទៀតដើរកាត់ច្រាំងហើយចេះល្អូជាមួយក្មេងម្នាក់ដើរតាមអាត្មាហ្នឹងមួយទេសជើងវត្តគេផងគិតតែស្ដីអស់ហាងឆេងឯងយ៉ាងឡើងមើលអស់ហាងឆេងអស់យ៉ាងបានប្រហែល2 3ថ្ងៃញាតញោមទៅប្រហែលជា10នាក់ទៅដល់ថ្វាយមកឬគុណណាឲ្យគណាពេញចិត្តណោះយូរណាស់ហើយគ្មានអណាហ៊ានតាថាឲ្យតានឹងទេកណាមុនទៀតបើនិគុណមិនមុនទៅទេតានឹងឡើងចាំងសបមកវាហាងឆេងទៀតស្មានអស់ហើយមកក្រេនោះស្ដីទៅថាល្បីទៅថាស្ដីនឹងទៅតាមហ្នឹងដល់ទៅលើក្រោយតាជួបតានឹងដដែលទៀតទៅដល់គាត់ប្រកាសប្រាប់ក្មេងៗណោះក្មេងៗថយចេញវិញកុំលោឡាលោកទេត្រូវស្ងាត់ស្ងាត់ក៏ធ្វើមកត្រូវណាស្ដីតានឹងទៀតបានអាត្មាថាយើងចេះតែអញ្ចឹងថាបានក្មេងវាមិនចេះស្ដាប់ធัวសោះមិនព្រមបរៀនគ្នាឲ្យចេះស្ដាប់ធัวគិតតែដេញគ្នាចេញឥឡូវក្រាលកតេមកអ្នកក្រាលមកចំភៀងនេះឲ្យក្មេងអង្គុយមកចំភៀងបើមិនក្រាលឲ្យវាអង្គុយអាត្មាអត់ទេហ្នឹងអញ្ចឹងក្រាលក្មេងៗមកអង្គុយព្រាត
ចឹងស្មាននិយាយរឿងជាមួយយាយហេងក្មេងអាណាចាំជាងជាទៅក្មេងឆ្លើយបានដល់អស់សួរយាយយាយបិបបិបអាចារ្យនឹងត្រូវមកទៀតចឹងបានថាផ្ដោមដោយស្ដីចឹងអេតតកៈអាត្មានឹងប្រកែខាងហ្នឹងហើយឥឡូវឆ្លូតអស់ប៉ុណ្ណឹងហើយឥឡូវនេះហ៎ប៉ុន្តែកាន់តែស្ដីគេកាន់តែមុនហ្នឹងមិនមុនកាន់តែច្រើនឡើងច្រើនឡើងឯកាលនោះគ្មានផ្សាយកាសែតផ្សាយវិទ្យុអីទេដើរទេមិនឈប់ល្បីតែរឿងស្ដីហ្នឹងទៅមកហើយដឹងមិនឯងព្រោះអាចារ្យវត្តអាត្មាហ្នឹងធ្លាប់ធ្វើបាបគ្រូអាត្មាគ្រូអាត្មាយំអាចារ្យស្ដីឲ្យឡើងយំអញ្ចឹងអាត្មាអត់មានទៅប្រក្រាបគាត់អីទេអាត្មាថាប្រើវិធីគេហៅថាវេលុកជនបទឡោមព័ទ្ធទីក្រុងម្ដងកាលហ្នឹងគ្រូពីរអង្គឲ្យលោកគ្រូម្ដងលោកទេសនាងប្រសក់ជើងវត្តនឹងចេះអាត្មាអត់ទេអាត្មាទៅទេសក្រៅក្រៅហើយប៉ុននឹងទៅអាចារ្យអាត្មាវត្តអាត្មាហ្នឹងចេះទៅនឹងដែរឃើញអាត្មាធ្វើមិនហើយនិយាយមួយគាត់ស្រួលអាត្មាមិនដែរស្ដីគាត់សុំបីតែមាត់ទេអត់ទេអត់អត់ស្ដីអាត្មាអត់ដែរយកវិធីស្ដីបន្ទោសខ្លាំងខ្លាំងអីទៅឈ្នះគាត់ទេថ្ងៃមួយទៀតនាំគាត់ទៅអញ្ជើញគាត់ទៅស្រួលហើយក្មេងមែនមកប្រហាត់ទាំងក្មេងទាំងអីនាំមកទូកធំមួយទៅទេសនៅកន្លែងមហងយើងហ្នឹងអាហ្នឹងប៉ុនអៃដាមគេហ្នឹងជំទាវគេស្ដីទៅអញ្ចឹងអាចារ្យអាត្មាគាត់ទៅដែរកើតទៅវើយមិនស្ដីតែយើងក៏ត្រឹកក៏ត្រៃអាអ្នកធំមកពីពេញក៏លោកស្ដីស្ដីមិនចេះទេធ្វើប៉ុននឹងចង់បានប៉ុនអីឬក៏ចង់បានលុយអាត្មាសួរយោក៏ទេសបដាអាបាស់គេលេងបដាស្ដីរឿងហ្នឹងឯងមកថាតើលឺតែមកក្តឹងទៀតឈប់ទេសហើយគ្មានដឹកប៉ុនអៃដាមលោកជំទាវអីទេណាលឺអាចារ្យរត់ព្រាតទុបាត់អស់លីងដល់អញ្ចឹងទៅដល់យូរបានស្មាតទេស្លែងវសក់ជើងវត្តនិយាយពីអាចារ្យក៏រៀបចំលោកស្អាតចេះលឺល្បីតែអតនាស្ដីតនាស្អីហ្នឹងគាត់ធ្វើឡើងឡើងមានអស់ជោគជ័យដែរកាលហ្នឹងប៉ិនកាចលើស្លូតដែរប៉ិនខណៈជាដល់ពេលធ្វើហើយទៅជាសម្លឹងមើលវិញចិត្តហ៊ាននេះកាលណាអាយុទៅ20ជាងហ្នឹង22ប៉ុន្តែដល់ពេលយូរយូរទៅគាត់មិនមែនត្រឹមតែមិនខឹងទេគាត់នាំគ្នាមកឧបត្ថម្ភប្រសងរៀនសូត្រហ្នឹងឡើងស្រួលចឹងទៅអាត្មាថាទេសំតើគាត់ខឹងមិនក៏គាត់មិនខឹងតែជាបនិស័យជាមួយគ្នាមិនខ្ញុំមិនដឹងទេណាហើយបើសិស្សអាត្មាមួយធ្វើតាមអាត្មាដែរចៃណាគេវាយតលាក់ទឹកយកអាស្ដីយកអាស្អីយកទៅធ្វើតាមដែរអាត្មាស្ដីឲ្យគេមិនខ្លួនថាអញ្ចឹងថាឲ្យគេមិនខ្លួនថាអញ្ចឹងវាយលោកមិនវាយអញ្ចឹងមានអីកណ្ដាលភាសារៀបរត់គឺសិស្សហួចចាប់តលាក់ទឹកចឹងបានថាមិនស្រួលទេចឹងបានអាត្មាដើរទៅដូចយំតាន់ពីណាអីកាច់ដាក់អាត្មាអីខ្លាំងសោះទៅទៅកំពង់ចាមយើងណាស់ណាក៏ល្បីថាគណៈកម្មការវត្តហ្នឹងកាច់ដែរគ្រូមុនអីទេស្រួមស្រួលក៏ទៅចាប់មេគ្រូស្ដីឲ្យវិញដល់អាត្មាទៅស្ដីឲ្យទាំងអស់ហ្នឹងតែស្ដីទៅក៏សើចអង្គុយសើចហេចឹងហើយបានប្រាប់ញោមប្រុសថាកុំបានលោកគ្រូមកស្ដីឲ្យឯងមិនដឹងធ្លាក់នរកប្រមាណជាន់ហ្នឹងវិញអីបានតែប៉ុណ្្នឹងក៏ជ្រះខ្លាធ្វើកន្លែងដាក់ឡានដាក់អីឲ្យទៀតអញ្ចឹងទៅហើយយើងគ្មានគុណសម្បត្តិអីទេយើងក៏មិនដែរឲ្យអីគាត់ដែរប៉ុន្តែនិយាយទៅក៏អត់អីដែរនឹងទៅស្ទោមអីចឹងនេះទៅតកាយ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 ទៅមានស្អីបងមករៀនកកោកដីចឹងទៅ